្មានសល់អ្វីនៅក្នុងជីវិតមិនដឹងត្រូវគិតធ្វើយ៉ាងណាខ្ញុំដើរផ្លូវខុសពីលាមិនស្ដាប់បបាទូមានប្រដៅជាប់ឈ្មោះជាមនុស្សក្នុងសង្គមអ្នកផងថាខ្ញុំនេះអសូវអាសូមឯឪដែលត្រូវរងគ្រោះព្រោះរូបជុំពួយតើទេសាឡាយទៀតមកបោឡាយព្រោះតែផ្លើផ្លើប្រហែលមិនស្គាល់ផ្លើណៅឃើញសោថាខ្មៅឯលើដើមហើយកូនខោហើយឌូកូនខោហើយសុំតោក្រុមយ៉ាងដែលកូនប្រុសបានសាងលើយ៉ាងមានកូនកូនលែងធ្វើដូចមុនលែងសាងតូចទីរុនពីពេលនេះទៅកូនសុំសន្យាRodeo Car T-Pun Via Green Mall